ជំរាបសួរបងប្អូនទាំងអស់គ្នាឥឡូវយើងខ្ញុំកាត់បាន RX 300មួយគ្រឿងទៀតហើយបាទឆ្នាំ01បង2ប្រភេទឡានស្អាតបាទយើងលេងគូចហើយរួចជាស្រេចហើយម្លុកម៉ាស៊ីនអីគឺថ្មីខ្លាំងមែនតើបាទបងប្អូនមើលម្លុកម៉ាស៊ីនដុំអេសហើយខ្ចៅស៊ីម៉ាំងអីអត់មានដោះទេបាទនៅថ្មីសំណុំតែម្ដងបាទបើសិនជាបងប្អូនណាចង់ចាយលុយត្រឹមតែ10000 10000ជាងអីបងប្អូនមកមើល RX 300នេះបានប្រភេទឡានស្អាតបាទយើងទៅពីលាងទឹកហើយយើងអត់តន់ទល់ទេបងប្អូនមើលតាតាមសាច់ខ្ចៅសាច់អីនេះគឺស្អាតបាមែនតើបាទនេះខ្ចៅបាទអត់តន់មានដោះតន់មានអីទេហើយតាមសញ្ញាទ្វារនេះក៏ថ្មីដែរហើយពពុះវិញគឺនៅស្អាតបាទនៅស្អាតទាំង4តែម្ដងបាទប្រភេទពុកស្បែកបាទតាមដៃចកូននេះក៏ស្អាតដែរបាទស្អាតដូចគ្នាគឺម្ចាស់មុនគាត់ប្រើថែខ្លាំងមែនតើបាទឥឡូវខាងខ្ញុំទៅពីកាត់បានមានកញ្ចាប់ដៃមានអីហើយរួចជាស្រេចហើយយើងមានកម្រាលជើង VIP ទៀតណាបាទកម្រាលជើង VIP ស្អែកខាងស្អែកខ្ញុំប៉ូឡេហើយចាំជាងប៉ូឡេបាទបើសិនជាប៉ូឡេហើយគឺកាន់តែថ្មីជាងនេះទៀតបាទចំពោះសបកកង់គឺយើងអាចប្រើបានតែម្ដងបាទអត់ចាំបាច់យកទៅដោះទៅដូរអីទៀតទេខាងក្រោយខាងអីគឺស្អាតបាទសូម្បីតែអាតាមជាងខាងក្រោយនេះក៏នៅស្អាតបាទគឺស្អាតខ្លាំងមែនតើបាទឥឡូវយើងមើលខាងនេះម្ដងបើយើងមើលខាងឆ្វេងឥឡូវយើងមើលខាងស្ដាំម្ដងបាទគឺពុកអីគឺនៅស្អាតហើយមានកម្រាលជើង VIP រួចជាស្រេចអត់បាច់ហត់យកទៅធ្វើទេបាទហើយបើសិនជាបងប្អូនណាចំណាប់អារម្មណ៍ចង់បានអីខាងយើងមានមលុះក៏មានទិញដាច់ក៏មានអាចមកមើលបាននៅផ្លូវអ្នកអង្គការម៉ុងកធីបើសិនជាបងប្អូនគិតថាមិនតន់ចង់មកមើលទេបងប្អូនអាចឆាតសួរសិនក៏បានបាទតាម Telegram បាទតាម Telegram ខ្ញុំបាទសុភ័ក្រលេខ099 6 3ដង8 7ហើយមួយខ្សែទៀតគឺ093 6 3ដង8 7ពីរខ្សែនេះមាន Telegram ទាំងពីរបាទចង់បានរូបលម្អិតអីអាចឆាតតាម Telegram បានណាឥឡូវយើងបិទទ្វារឲ្យមើលម្ដងបាទយើងប្រចាំងមិញយើងបើកទ្វារឥឡូវយើងប្រចាំងមើលសាច់ឆ្នាំបាទគឺឆ្នាំស្អាតខ្លាំងមែនតើបាទឡាននេះនៅស្រៀង 95% បាទធានាជូនបាទហើយបងប្អូនមានចំណាប់អារម្មណ៍ចង់បានហ្នឹងអាចលុះក៏បានទិញដាច់ក៏បានទីតាំងនៅផ្លូវអ្នកញ៉ាម៉ុងរទ្ធីដល់ចន្លោះពីប្រមូលកម្មកោហើយនៅស្តុបម៉ាក្រូពាក់កណ្ដាលម្នាក់អរគុណច្រើនបងប្អូនដែលតែងទៅតាមដានវីដេអូរបស់ខ្ញុំត្រឡប់មកហើយបើសិនជាមានខុសឆ្គងអីសូមខន្តីអភ័យទោសផងបាទអរគុណច្រើន។